សួស្តីពុកម៉ែបងប្អូនអរគ្នាឥឡូវនេះខ្ញុំមានកដាស់ស្លាប់ដើម្បីបត់ធ្វើជាយន្តហោះហើយបានស្អាតប្លែកជាងមុនបងប្អូនទៅទស្សនាអរគ្នា